Film auf Sack. Ja, ដល់ថ្ងៃទីប៉ុន្មានទេតែគ្រាន់តែដឹងថាវីដេអូហ្នឹងគឺខ្ញុំទៅលេងនៅតាព្រំហើយមុននឹងពួកយើងទៅលេងតាព្រំហ្នឹងគឺយើងដើរលេងប្រាសាទអង្គរតូចអង្គរធំអស់ហើយហើយយើងជិះកាត់ប្រាសាទច្រើនមែនទែនប៉ុន្តែដោយសារតែវាក្តៅពេកដោយសារខ្ញុំទៅនោះអត់មានភ្លៀងទេក្តៅមែនទែនដល់ពេលអញ្ចឹងយើងអត់បានទៅដើរលេងឲ្យបានច្រើនប្រាសាទទេអញ្ចឹងពួកខ្ញុំក៏ចាប់ផ្ដើមទៅតាព្រំហើយមុននឹងដល់តាព្រំនឹងយើងជិះកាត់ផ្លូវច្រើនមែនទែនកាត់អង្គរតូចអង្គរធំនេះអង្គរធំយើងគ្រាន់តែបានតែប៉ុន្តែពួកយើងបានចូលដែរប៉ុន្តែគ្រាន់តែពួកយើងអត់បានថតរូបទេដោយសារតែក្តៅដល់ពេលហ្នឹងពួកយើងគ្រាន់តែដើរមើលឲ្យដឹងថាអូនេះប្រាសាទអង្គរធំទេអត់បានរៀបរាប់អីច្រើនពីប្រាសាទអង្គរធំទេគ្រាន់តែយើងបានជិះកាត់តែប៉ុណ្្នឹងឯងហើយមិនត្រឹមតែប៉ុណ្្នឹងទេបន្ទាប់ពីយើងចេញពីហ្នឹងទៅយើងទៅប្រាសាទតាព្រំបន្តទៀតហើយប្រាសាទតាព្រំហ្នឹងមុនយើងទៅហ្នឹងគឺអ្នកលក់ទឹកនៅលក់ភេសជ្ជៈគឺលក់ដាច់មែនទែនខែក្តៅដោយសារតែមុនទៅហ្នឹងគឺយើងត្រូវទៅរកអីញ៉ាំសិនហើយមុននឹងបានអីញ៉ាំហ្នឹងគឺផលលីងជាមួយអ្នកលក់ហ្នឹងមកសតូធំដែរតថ្លៃគាត់ចុះឡើងចុះឡើងគាត់លក់ទៅមកផ្លូវចូលហ្នឹងឯងផ្លូវចូលខាងក្រៅហ្នឹងតិចមកមើលជាប់បន្ទប់ទឹកប្រហែលជាខាងបើសិនជាយើងឈរបែរមុខទៅខាងលិចប្រហែលជានៅខាងស្ដាំដៃនៃបន្ទប់ទឹកអានោះខាងប៉ុណ្ណាហើយយើងទៅដល់ឃើញគាត់ដែរហើយគាត់លក់តម្លៃមកមុំទៀតអត់ដូចនៅក្រុងទេតម្លៃនៅស្រែអត់ដូចនៅក្រុងទេគឺតម្លៃខ្ញុំតថ្លៃគាត់ឡើងអស់ទោះដែរតែគាត់នៅបើកលក់នៅតែព្រំគឺតម្លៃ5,000យកមកខ្ញុំទិញនៅ Pub Street 8,000អញ្ចឹងបងឡើង8,000បើអញ្ចឹងខ្ញុំមកបោគាត់នេះគាត់នៅតែមិនចោះទៀតចោះទេហើយក៏មិនឡើងដែរអានេះតម្លៃដាក់ប៉ុន្តែគាត់លក់តែអូអានេះភ្ញៀវបរទេសហ៎តែបើភ្ញៀវជាតិតែ5,000ទេដឹងតែភ្ញៀវជាតិមកអត់ស្អីមានលុយជាតិអត់មានលុយឯងប៉ិនតទៀតតតចោះទៀតណាតចោះទេចោះអីទៅអត់ចោះឲ្យរួចស្រេចអីខ្ញុំចោះទៀតអអញ្ញាតកោចូលមានទីតែមិនកោចូលដែរអូណ៎ណ៎ដែរញ៉ាំកោចូលអត់អំរអស់គ្នាកោចូលញ៉ាំហ្នឹងមែនព្រលឈូសព្រលឈូសអានេះញ៉ាំព្រលឈូសអានេះតកោឈូសហើយទៅដល់តាព្រំហ្នឹងពួកខ្ញុំក៏អត់បានថតអីច្រើនដែរដោយសារតាគេហាមឃាត់អត់ឲ្យពួកខ្ញុំថតទេដោយសារតាខ្ញុំអត់ដឹងថាមូលហេតុអីដោយសារនិយាយទៅឲ្យតាប្រភេទកាមេរ៉ា GoPro និយាយទៅឲ្យតាកាមេរ៉ាដែលថតបានអា360គឺគេអត់ឲ្យយើងចូលថតនឹងប្រាសាទទេតែបើយើងចូលថតកាមេរ៉ាធម្មតាឬក៏ទូរស័ព្ទដៃអត់អីទេហើយបន្ទាប់ពីនឹងមកទៀតក៏ពួកយើងបានមកដល់ផ្ទះវិញក៏មិត្តភក្តិគាត់ឲ្យគាត់ surprise ខ្ញុំខែកាលថ្ងៃដែលធ្វើខែហ្នឹងគឺថ្ងៃ birthday របស់ខ្ញុំហ្មងហើយមិត្តភក្តិក៏ស្រែកថាអូ happy birthday ហើយខ្ញុំអត់ដឹងខ្ញុំគិតថាពូម៉ាគាត់ណាគេហៅទៅធ្វើអីហូបធម្មតាទេមួយបងប្អូនគាត់អីចឹងណាអត់ដឹងថាគាត់ឲ្យយើងទៅហ្នឹងគឺsurprise នំខេករបស់យើងឯងហើយខ្ញុំអត់ដឹងដែរហើយពីយើង surprise មែនទែនខ្ញុំខានធ្វើប្រហែលឆ្នាំហើយ birthday ខ្ញុំញ៉ាំតែបានណាគេទិញនំឲ្យអញ្ចឹងទេតែដល់ពេលលើកនេះទិញនំឲ្យមិត្តភក្តិទិញនំឲ្យអញ្ចឹងក៏ surprise មួយយ៉ាងដែរហើយអរគុណច្រើនផ្ញើតាមវីដេអូនេះទៅកាន់មិត្តភក្តិគឺអរគុណមែនទែនសម្រាប់ការ surprise នំខេកមួយហ្នឹងហើយមានឱកាសល្អយើងនឹងជួបគ្នាម្ដងទៀតនៅសៀមរាប
អញ្ចឹងពេលហ្នឹងគឺអត់ដឹងថាគេទិញទុកតាមវាស្មោះណាទេហើយហើយខ្ញុំនឹងប្រពន្ធខ្ញុំអត់ដឹងដូចគ្នាប្រហែលជាគាត់ក៏អត់ដឹងដែរខ្ញុំក៏អត់ដឹងដែរហើយសប្រាយដែកឆ្នាំហ្នឹងខ្ញុំធ្វើនំខេកបាន2ដងខ្ញុំធ្វើនៅស៊ីមរៀមម្ដងហើយប្រពន្ធក៏ធ្វើឲ្យមួយទៀតនៅបងប្អូននៅខាងកំពង់ចាមអញ្ចឹងក៏ឆ្នាំនេះគឺគ្រប់ទឹកឯងគឺ birthday ដល់ថ្នាក់2ដងមិនធម្មតាទេអ្នកអរគុណច្រើនហើយអរគុណច្រើនមិត្តភក្តិអរគុណច្រើនអ្នកទាំងអស់គ្នាចាំជួបខ្ញុំម្ដងក្រោយទៀតមានភាកច្រើនទៀតនៅស៊ីមរៀបនេះហាញ៉ាំនំញ៉ាំនំហ្នឹងញ៉ាំនំហ្នឹងអូយកឡាកឡាកឡាបាច់ចានដល់ព្រៃនេះមានអនុយធំហ្នឹងសូមថតអីយីធំញ៉ាំយកមកឲ្យយកមកតែគេបានសាក់ខ្មោខ្ញុំតែចាំកាត់ឈ្មោះវីដេអូអត់បោះមែនអត់តែពីពេលដែលមកខ្ញុំអត់មានថ្មទេទូយូយូយូចូលទៅកាយសាននេះខាប់ខាប់ចូលឡើងណាបាទខ្ញុំខកអូទៀតទេទៀតទេខ្ញុំមិនមកប្រមាថតបាក់ទេហើយលៀនបើសិនជាយើង